ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនាងខ្ញុំមានព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍មួយចា៎ដែលទាក់ទងទៅនឹងតារាសម្ដែងប្រុសដ៏ល្បីរបស់ប្រទេសកូរ៉េខាងត្បូងចា៎គឺលោក Lee Min Ho ចា៎ដែលព័ត៌មាននេះគឺមានចំណងជើងថាញាក់សាច់ចាលោក Lee Min Ho ស៊ីថ្លៃខ្លួនជាង8លានដុល្លារសហរដ្ឋអាមេរិកពេលដែលចូលរួមនៅក្នុងកម្មវិធីមួយនៅហុងកុងចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចាចង់ជ្រាបពីព័ត៌មានលម្អិតឲ្យកាន់តែច្បាស់ដែលតកតងទៅនឹងតម្លៃខ្លួនរបស់លោក Lee Min Ho នេះចាសូមតាមដានជាមួយនឹងខ្ញុំដូចតទៅជាតារាសម្ដែងប្រុសរូបសង្ហាគឺលោក Lee Min Ho ត្រូវបានគេដឹងថាគឺជាតារាមួយដួងដែលអាចរកចំណូលបាន900លានវ៉ុនចាឬស្មើទៅនឹង 784,951 ដុល្លារសហរដ្ឋអាមេរិកសម្រាប់ការបង្ហាញខ្លួននៅក្នុងកម្មវិធី Event ចាហើយការពិពេលថ្មីថ្មីនេះលោក Lee Min Ho ក៏បានធ្វើឲ្យគេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលបានដឹងពីតម្លៃខ្លួនរបស់លោកពេលដែលចូលរួម event ម្ដងចាជាក់ស្ដែងលោក Lee Min Ho ត្រូវបានគេអញ្ជើញឲ្យទៅចូលរួមនៅក្នុង event មួយនៅហុងកុងចាប៉ុន្តែពេលនោះ Lee Min Ho មិនអាចធ្វើដំណើរទៅចូលរួមបានទេចាក្រោយមកដោយសារតែការបញ្ចុះបញ្ចោលពីបុគ្គលិកនៅក្នុង event មួយនេះចាលោក Lee Min Ho ក៏បានធ្វើដំណើរដោយមានការជួលយន្តហោះដែលមានតម្លៃថ្លៃកັບពពកសម្រាប់តារាប្រុសរូបនេះជិះមកចូលរួមថែមទៀតផងចាជាលទ្ធផលលោក Lee Min Ho ត្រូវបានគេរាយការណ៍ថាការបង្ហាញខ្លួនរបស់លោកនាលើកនេះគឺម្ចាស់កម្មវិធីត្រូវចំណាយទឹកប្រាក់ចាទឹកប្រាក់អស់ជាង10,000លានវ៉ុនចាដែលស្មើទៅនឹង8លាន720,000ចាប់2,579ដុល្លារសហរដ្ឋអាមេរិកឯណោះចាសម្រាប់វត្តមានរបស់លោកម្ដងចាដែលនេះគឺជាតម្លៃខ្លួនមួយដ៏ខ្ពស់មិនធ្លាប់មានចាហើយគេថែមទាំងដឹងទៀតថាលោក Lee Min Ho មិនសូវចូលរួមនៅក្នុង event ច្រើនទេចាហើយក៏មិនបានធ្វើការងារផ្អែកតាមការវិភាគដែរតែការបង្ហាញខ្លួនចាការបង្ហាញខ្លួនរបស់លោក Lee Min Ho ម្ដងគឺម្ចាស់កម្មវិធីត្រូវចំណាយប្រាក់យ៉ាងច្រើនបែបនេះបើចង់បានវត្តមានរបស់លោកចាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដ៏គួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនចាដែលតកតងទៅនឹងតម្លៃខ្លួនរបស់តារាសម្ដែងប្រុសដ៏ល្បីរបស់ប្រទេសកូរ៉េគឺលោក Lee Min Ho ចាគឺកាលពីពេលថ្មីថ្មីនេះចាលោកបានទៅចូលរួមនៅក្នុងកម្មវិធីមួយនៅឯទីក្រុងហុងកុងចាហើយឃើញថាសម្រាប់ការចូលរួមរបស់លោកនៅក្នុងចាំចា event មួយហ្នឹងគឺទទួលបានតម្លៃខ្លួនជាង8លានដុល្លារសហរដ្ឋអាមេរិកឯណោះចាគឺពិតជាតម្លៃខ្លួនមួយដែលខ្ពស់ខ្លាំងមែនទែនចាហើយឃើញថាលោកមិនសូវចេញបង្ហាញតាម event ផ្សេងផ្សេងនោះទេចាគឺចាពេលដែលចេញម្ដងគឺម្ចាស់កម្មវិធីត្រូវចំណាយឬលោកច្រើនមែនទែនចាជាក់ស្ដែងដូចជាការពីពេលថ្មីថ្មីនេះអញ្ចឹងចានៅពេលដែលលោកបានទៅចូលរួមនៅក្នុងកម្មវិធីមួយដែរនៅចាហុងកុងហ្នឹងចាគឺម្ចាស់កម្មវិធីត្រូវចំណាយលើលោកចាអស់រហូតទៅដល់8លានដុល្លារសហរដ្ឋអាមេរិកឯណោះចាដូច្នេះចាឃើញថាតម្លៃខ្លួនរបស់លោកចាគឺចូលរួមតែម្ដងគឺអាចចាយបានជាច្រើនខែចាគឺជាតម្លៃខ្លួនមួយដែលខ្ពស់ខ្លាំងមែនទែនចាគឺ
ពិតជាមិនធម្មតាមែនសម្រាប់តារាសម្ដែងប្រុសមួយរូបនេះចាគឺតម្លៃខ្លួនខ្ពស់ក៏ពពកតែម្ដងចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសចាប្រសិនបើនាងខ្ញុំអានចាវាមានភាពប្រដាប់ប្រដប់ចាក៏សូមខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាដូច្នេះសម្រាប់ព័ត៌មានទី1នេះក៏សូមបញ្ចប់តែប៉ុណ្ណេះចាសូមអរគុណនិងសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចាសអ្នកគ្រប់គ្រងហ៊ានធ្វើគ្រប់បែបយ៉ាងប្រសិនបើក្រុម K-pop នារីទាំងនេះវិលត្រឡប់មកវិញចាសសម្រាប់វិស័យ K-pop រឿងមួយដែលធ្វើឲ្យអ្នកគ្រប់គ្រងខ្លាចបំផុតនោះគឺក្រុមចម្រៀងដែលតារានៅក្នុងចិត្តរបស់ពួកគេត្រូវបំបែកក្រុមចាសយ៉ាងណាមិញរយៈពេលជាច្រើនឆ្នាំមកនេះក្រុមតារាចម្រៀង K-pop ស្រីស្រីល្បីល្បីជាច្រើនត្រូវបានបំបែកក្រុមជាបន្តបន្ទាប់ដែលធ្វើឲ្យអ្នកគាំទ្រតារាស្រីទាំងនោះមិនអាចទប់អារម្មណ៍ចាប់ពិបាកចិត្តបាននោះទេចាជាក់ស្ដែងថ្ងៃនេះផងដែរសូមមកវាយរំប្រិមិត្តអ្នកអានជាក្រឡេកទៅមើលក្រុមជាតារាចម្រៀងស្រីដ៏ល្បីឈ្មោះទាំងនេះដែលធ្វើឲ្យអ្នកគាំទ្រស្លុតចិត្តនៅពេលដែលពួកគេបំបែកក្រុមចាំម្យ៉ាងវិញទៀតសម្រាប់ក្រុមតារាស្រីទាំងនេះអាចនឹងធ្វើឲ្យអ្នកគាំទ្រហ៊ានធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីពួកគេបើសិនជាពួកគេអាចវិលចូលមកក្រុមជាមួយគ្នាបានសារជាថ្មីចាទី1នេះគឺក្រុម K-pop កូរ៉េដ៏ល្បីគឺក្រុម Wonder Girl Wonder Girl ត្រូវបានអ្នកគាំទ្រកូរ៉េដាក់នាមឲ្យថា Retro Queenចាប់ពួកគេមានបទដែលល្បីល្បីខ្លាំងជាច្រើនបទដូចជាបទ Tell Me, So Hot និងបទ One Nobody ចាប់ពួកគេមិនត្រឹមតែល្បីល្បាញនៅក្នុងស្រុកនោះទេប៉ុន្តែគេឈ្មោះរបស់ពួកគេក៏បានល្បីដល់សហរដ្ឋអាមេរិកថែមទៀតយ៉ាងណាមិញនៅឆ្នាំ2017ផលិតកម្មយក JYP ក៏បានប្រកាសជាផ្លូវការថាក្រុមនេះត្រូវបានបំបែកក្រុមដោយសារតែមានសមាជិកចាដោយមានតែសមាជិក2នាក់ប៉ុណ្ណោះដែលបន្តចុះខុងត្រាចាក្រុមបន្តទៀតនេះចាគឺជាក្រុមដែលបានបំបែកក្រុមដូចគ្នាចាគឺក្រុមការ៉ាក្រុមការ៉ាល្បីល្បាញដោយសារតែសម្រស់ស្រស់ស្អាតពីធម្មជាតិរបស់ពួកគេចាហើយមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រពិតជាពេញចិត្តនៅក្បាច់រាំរបស់ពួកគេខ្លាំងមែនទែនចាបើទោះបីជាយ៉ាងណាក្តីក្រុមនេះក៏ត្រូវបានបំបែកក្រុមដោយសារតែសមាជិកម្នាក់មិនព្រមចុះកុងត្រាជាមួយនឹងផលិតកម្មបន្តចាក្រោយមកមើលក្រុម K-pop នារីដ៏ល្បីជាបន្តទៀតចាដែលបានបំបែកក្រុមដូចគ្នាចាដែលធ្វើឲ្យអ្នកគាំទ្រមានការសោកស្ដាយជាខ្លាំងគឺក្រុម4 minuteជាក្រុម4 minute គឺជាក្រុមដែលពោពេញទៅដោយកម្លាំងនិងឯករាជ្យចាប់បាត់ចម្រៀងរបស់ពួកគេមិនត្រឹមតែល្បីនៅក្នុងស្រុកនោះទេចាប៉ុន្តែគឺល្បីទូទាំងពិភពលោកឯណោះប៉ុន្តែគួរឲ្យសោកស្ដាយពួកគេបានបញ្ចេញបទចម្រៀងចុងក្រោយដែលមានចំណងជើងថា Head នៅខែមករាហើយក៏ត្រូវប្រកាសបំបែកក្រុមនៅខែមិថុនាឆ្នាំ2016ចាចំណែកក្រុម K-pop នារីដ៏ល្បីមួយក្រុមទៀតចាដែលនៅពេលដែលក្រុមមួយនេះបំបែកក្រុមចាធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការសោកស្ដាយជាខ្លាំងដូចគ្នាចាគឺក្រុម21
ជាធឿននិវ័នត្រូវបានស្គាល់ថាជាក្រុមដែលល្បីល្បាញខ្លាំងទូទាំងពិភពលោកជាមួយនឹងស្ទីល fashion ប្លែកប្លែកគ្មាននរណាដូចនឹងបទចម្រៀងល្បីល្បាញជាច្រើនចាហើយជាពិសេសនោះក្រុមចម្រៀងនេះពួកគេមិនខ្លាចសាកល្បងប្រើប្រាស់ស្ទីលថ្មីថ្មីនោះទេ Twenty One ធ្លាប់ធ្វើការជាមួយតារាចម្រៀងបរទេសល្បីល្បាញជាច្រើនដូចជាWill.i.am និងតារាជប៉ុនដែលមានឈ្មោះថា Doam Flow ជាដើមចាយ៉ាងណាមិញដោយសារតែសមាជិក Park Boom មានបញ្ហាពាក់ព័ន្ធនឹងគ្រឿងញៀននៅឆ្នាំ2014ចាបានជាធ្វើឲ្យសមាជិកក្រុមទាំងអស់ចាប់ផ្ដើមធ្វើការជាលក្ខណៈតូរៀងរៀងខ្លួនចាជារឿងមួយដ៏គួរឲ្យសោកស្ដាយនៅឆ្នាំ2016ផលិតកម្ម YG បានប្រកាសថាមីនស៊ីបានចាក់ចេញពីក្រុមចាហើយក្រោយមកនៅខែវិច្ឆិកាពួកគេក៏បានប្រកាសរំសាយក្រុមតែម្ដងចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតាក់ទិនទៅនឹងចាតារា K-pop កូរ៉េចាផ្នែកនារីនារីចំនួនចា4ក្រុមដែលមានដូចជាក្រុម21ក្រុម4 minute ចាក្រុម Kara និងក្រុម Wonder Girl ចាឃើញថាក្រុម K-pop នារីទាំង4ក្រុមនេះចាក្រោយពីពួកគេបានប្រកាសថារំសាយក្រុមចាធ្វើឲ្យអ្នកគាំទ្ររបស់តារាចម្រៀងចាស្រីទាំងប្រមាណក្រុមហ្នឹងមានការសោកស្ដាយជាខ្លាំងចាឲ្យពួកគេថែមទាំងនិយាយថាចាពួកគេហ៊ានធ្វើអ្វីៗគ្រប់បែបយ៉ាងចាប្រសិនបើក្រុមប៉ុន្មាននេះចាងងាកមកចាប់ផ្ដើមសារជាថ្មីវិញចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងប្រសិនបើនាងខ្ញុំអានឬក៏អធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាក់ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា